You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ13កើតខែអាសាឍឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី9ខែកក្កដាគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃអង្គការសិទ្ធិមនុស្សថ្កោលទោសការប្រើហិង្សារបស់អាជ្ញាធរក្រុងភ្នំពេញបង្ក្រាបពលរដ្ឋតវ៉ាបញ្ចេញមតិស្ថានទូតវៀតណាមបដិសេធមិនសុំទោសខ្មែរកម្ពុជាក្រោមរឿងបំភ្លៃប្រវត្តិសាស្ត្រឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជានិងមន្ត្រីក្រសួងបរិស្ថានទៅពិនិត្យមើលគម្រោងដែលគាំទ្រដោយសហគមន៍អឺរ៉ុបនៅខេត្តរតនគិរីតំណាងពលរដ្ឋនៅឃុំស្នួលច្រានចោលសេចក្តីសម្រេចរបស់មន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តក្រចេះក្នុងការដោះស្រាយដំណោះដីធ្លីរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាអាជ្ញាធរមានសមត្ថកិច្ចនិងកងសន្តិសុខរាប់រយនាក់ប្រដាប់ដោយដំបងឆក់និងខែលបានរារាំងនិងវាយបង្ក្រាបទៅលើក្រុមយុវជនព្រះសង្ឃនិងពលរដ្ឋដែលព្យាយាមប្រមូលផ្ដុំគ្នាធ្វើបាតកម្មអហិង្សានៅមុខស្ថានទូតវៀតណាមក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃអង្គារលោកដែលណាឌុតជាដែលបានចុះផ្ទាល់ដល់ទីកន្លែងប្រមូលផ្ដុំឲ្យដឹងថាសកម្មភាពបង្ក្រាបនេះបណ្ដាលឲ្យពលរដ្ឋមួយចំនួនរងរបួសដោយសមត្ថកិច្ចវាយសម្ពងដោយដំបងនិងឆក់ការប្រមូលផ្ដុំគ្នាតវ៉ានៅពីមុខស្ថានទូតវៀតណាមរបស់សហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដឹកនាំដោយលោកម៉ៅពិសេសរួមជាមួយព្រះសង្ឃសិស្សនិស្សិតប្រជាពលរដ្ឋខ្មែរនិងមន្ត្រីគណៈបកសង្គ្រោះជាតិត្រូវបរាជ័យព្រោះត្រូវកម្លាំងបង្ក្រាបបាតកោនិងកងសន្តិសុខរុញច្រាននិងវាយសម្ពងដោយហិង្សាមានពលរដ្ឋមួយចំនួនរងរបួសនៅក្នុងសកម្មភាពវាយបង្ក្រាបរបស់កម្លាំងសមត្ថកិច្ចហើយក្រុមបាតកោក៏បានគប់ឬចោលដុំថ្មប៉ុន្មានដុំសម្ដៅមកសមត្ថកិច្ចវិញមុនដកថយពីមុខស្ថានទូតវៀតណាមទៅប្រមូលផ្ដុំគ្នានៅជ្រុងម្ខាងនៃស្ថានទូតនេះក្រោយកម្លាំងសមត្ថកិច្ចរុញច្រានក្រុមប្រជាពលរដ្ឋនិងយុវជនបានទៅឈរនៅជ្រុងម្ខាងនៃស្ថានទូតវៀតណាមមានទីតាំងតាមបណ្ដោយផ្លូវព្រះមនីវង្សបន្ទាប់មកសមត្ថកិច្ចក៏បានអនុញ្ញាតឲ្យតំណាងពលរដ្ឋនិងមន្ត្រីគណៈបកប្រឆាំងមួយចំនួនយកញត្តិចូលទៅដាក់នៅស្ថានទូតវៀតណាមប៉ុន្តែមន្ត្រីគណៈបកសង្គ្រោះជាតិនិងពលរដ្ឋគ្មានញត្តិក្នុងដៃដើម្បីដាក់ជូនស្ថានទូតវៀតណាមទេដោយថ្លែងថាញត្តិទាំងនោះត្រូវកម្លាំងសមត្ថកិច្ចរឹបអូសយកអស់ការប្រមូលផ្ដុំគ្នានេះក្រុមបាតកោបានស្រែកទាមទារឲ្យអ្នកនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាចេញមុខមកសុំទោសជាសាធារណៈចំពោះកំហុសឆ្គងដែលពលរដ្ឋខ្មែរកម្ពុជាក្រោមចោទថាបានប្រើពាក្យប្រមាថដល់ប្រជាពលរដ្ឋខ្មែរក្រោមនិងមានបំណងបំភ្លៃប្រវត្តិសាស្ត្រនៃទឹកដីកម្ពុជាក្រោមលោកម៉ៅពិសេសប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជារួមជាមួយប្រជាពលរដ្ឋនិងសិស្សនិស្សិតថ្លែងថាទឹកដីខ្មែរកម្ពុជាក្រោមត្រូវប្រទេសបារាំងកាត់ប្រគល់ឲ្យប្រទេសវៀតណាមគ្រប់គ្រងនៅឆ្នាំ1949មិនមែនដោយមន្ត្រីទូតវៀតណាមលើកឡើងថ្មីនេះថាជាទឹកដីវៀតណាមពីយូរលង់ណាស់មកហើយនោះទេតំណាងរាជគណៈបកសង្គ្រោះជាតិលោករៀលខេមរិនដែលបានចូលរួមក្នុងបាតកម្មនេះបានទាមទារឲ្យមន្ត្រីស្ថានទូតវៀតណាមចេញមុខមកសុំទោសជាសាធារណៈនៅចំពោះមុខប្រជាពលរដ្ឋខ្មែរប៉ុន្តែមិនឃើញមានមន្ត្រីទូតវៀតណាមណាម្នាក់ចេញមកជួបពលរដ្ឋឬក៏សុំទោសតាមការទាមទារនោះទេលោកប្រដូចការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាចំពោះប្រទេសវៀតណាមសពថ្ងៃដូចគ្នាអណ្ដើកក្នុងស្នូកទោះត្រូវគេប្រមាថក្តីព្រោះថាឥឡូវនេះយើងឃើញហើយសូម្បីតែយើងមកធ្វើការតវ៉ាសូមឲ្យស្ថានទូតយួនហ្នឹងសារភាពទទួលកំហុសសុំទោសប្រជាពលរដ្ឋខ្មែរដែលថាដីកម្ពុជាក្រោមរបស់យួនឥឡូវបងប្អូនឃើញហើយទង់ជាតិខ្មែរត្រូវបានគេហែកចោលតើបងប្អូនមានការជិះចាប់ទេជិះចាប់ទេចំណែកលោកមុំសំណាងដូននាយកវិទ្យុសម្បុកឃ្មុំនឹងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យដែលបានចូលរួមក្នុងពិធីជួបជុំនោះដែរក៏បានរិះគន់រដ្ឋាភិបាលដែលបញ្ជូនកម្លាំងច្រើនសន្ធឹកសន្ធាប់មកបង្ក្រាបការប្រមូលផ្ដុំអហិង្សារបស់ប្រជាពលរដ្ឋរឿងនឹងមិនមែនរឿងនយោបាយទេជារឿងកិត្តិយសរបស់ជាតិខ្មែរទឹកដីខ្មែរឲ្យកូនចៅខ្មែរទាំងថ្ងៃមុខហើយបើខ្មែរមិនអើពើទេយើងមិនបាច់ធ្វើជាតិខ្មែរទេយើងរាប់តែខ្វះខត្រូវហើយសពថ្ងៃដែលគេធ្វើ
បាបយើងបានដល់គេដឹងថាហ៊ុនសែនសម្លុតយើងបានចែកចិត្តហើយការអ្នកដឹកនាំគណៈបព្វប្រឆាំងនោះក៏កំសាទៀតអាមូលហេតុនឹងបានយួនកាត់ដែរឡើងដៃឡើងណាហើយបើវាតេះដៀលយើងសំពុះបែបយ៉ាងបើយើងមិនហ៊ានប្រឈមមុខអានឹងយើងមិនបាច់ធ្វើជាជាតិខ្មែរទេតែទិនបញ្ហានេះដែរលោកណៃវងដាមន្ត្រីសិទ្ធិមនុស្សសមាគមអាត60ដែលតាមឃ្លាំមើលការប្រមូលផ្ដុំរបស់ប្រជាពលរដ្ឋនិងសិស្សនិស្សិតនៅមុខស្ថានទូតវៀតណាមថ្លែងថាមន្ត្រីស្ថានទូតវៀតណាមគួរមានភាពក្លាហាននិងហ៊ានទទួលខុសត្រូវចំពោះកំហុសឆ្គងរបស់ខ្លួនទាក់ទងនឹងប្រវត្តិសាស្ត្រទឹកដីខ្មែរកម្ពុជាក្រោមដូចជាមិនឃើញមានចេញមកសំទោសសំអីទេប៉ុន្តែមានចេតនាពីខាងស្ថានទូតនោះពីរដងដើម្បីទទួលយកញ៉ាំដែរបងលើកទី1បងដឹងហើយបងនៅនឹងដែរណាដោយសារតែអត់មានញ៉ាំហ្នឹងគេចាប់ហើយចោលអត់ទៅអញ្ចឹងអត់បានដាក់ហើយលើកទី2ខាងក្រុមនិស្សិតហ្នឹងគេទៅយកសេចក្តីថ្លែងការណ៍ទៅដាក់ខាងស្ថានទូតគេបដិសេធគេថាគេចង់ឲ្យមានពាក្យថាញ៉ាំអត់ចង់បានពាក្យថាសេចក្តីថ្លែងការណ៍ទេហើយខាងក្រុមយុវជនហ្នឹងក៏អត់ព្រមគាត់ថាគាត់រៀបចំមកអញ្ចឹងឯកភាពថាអញ្ចឹងឲ្យគាត់ទៅបដូរថាញ៉ាំមិនកើតដល់អញ្ចឹងទៅស្ថានទូតវៀតណាមហ្នឹងក៏មិនព្រមខាងយុវជនហ្នឹងក៏មិនព្រមអញ្ចឹងក៏អត់បានដាក់ដូចគ្នាដែរទៅទូយ៉ាងណាមន្ត្រីស្ថានទូតវៀតណាមមិនបានចេញមកជួបឬក៏សុំទោសជាសាធារណៈនៅចំពោះមុខប្រជាពលរដ្ឋខ្មែរនោះទេនៅព្រឹកថ្ងៃទី8ខែកក្កដាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាលោកត្រឹងវ៉ាន់ថុងបានទេតាមទូរស័ព្ទនៅថ្ងៃទី8ខែកក្កដាប៉ុន្តែកាលពីថ្ងៃទី6ខែមិថុនាលោកអះអាងថាបារាំងមិនបានកាត់ទឹកដីខ្មែរកម្ពុជាក្រោមទៅឲ្យប្រទេសវៀតណាមទេគឺដីកម្ពុជាក្រោមជាទឹកដីរបស់វៀតណាមតាំងពីយូរយារណាស់មកហើយចំណែកប្រជាពលរដ្ឋសិស្សនិស្សិតនិងព្រះសង្ឃខ្មែរកម្ពុជាក្រោមរាប់រយនាក់និងអង្គក៏បានរំសាយការប្រមូលផ្ដុំនៅមុនម៉ោង12ថ្ងៃត្រង់ប៉ុន្តែពួកគេចិញ្ចឹមចិត្តក្នុងការប្រមូលផ្ដុំជាបន្តបន្ទាប់ដើម្បីទាមទារឲ្យមន្ត្រីស្ថានទូតវៀតណាមសុំទោសជាសាធារណៈចំពោះកំហុសឆ្គងក្នុងការបំភ្លៃប្រវត្តិសាស្ត្រទឹកដីខ្មែរកម្ពុជាក្រោមនាថ្ងៃខាងមុខទៀតបាតកម្មនេះសមត្ថកិច្ចមិនបានចាប់ខ្លួនប្រជាពលរដ្ឋណាម្នាក់ទេក្នុងការប្រមូលផ្ដុំនិងសកម្មភាពប៉ះទង្គិចគ្នារវាងប្រជាពលរដ្ឋជាមួយកម្លាំងសមត្ថកិច្ចនៅពីមុខស្ថានទូតវៀតណាមនោះដែលនាយកជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញទាក់ទិនបញ្ហានេះដែរសមាគមអាត60ក៏បានចេញសេចក្តីថ្លែងការណ៍ចុះថ្ងៃទី8ខែកក្កដាដោយថ្កោលទោសចំពោះការប្រើប្រាស់កងកម្លាំងខុសច្បាប់ម្ដងហើយម្ដងទៀតរបស់អាជ្ញាធរក្រុងភ្នំពេញដើម្បីបំផ្លាញសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋដែលធានាដោយរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាសមាគមអាត60ចាត់ទុកសកម្មភាពបង្ក្រាបរបស់អាជ្ញាធរក្រុងភ្នំពេញឬអាជ្ញាធរតាមខណ្ឌមួយចំនួនមានដូចជាអាជ្ញាធរខណ្ឌចំការមនខណ្ឌពោធិ៍សែនជ័យនិងខណ្ឌទួលគោកដែលប្រើកម្លាំងសន្តិសុខខុសច្បាប់ដើម្បីវាយបង្ក្រាបទៅលើក្រុមបាតកោអហិង្សានិងរារាំងមិនឲ្យក្រុមបាតកោដាក់ញត្តិជូនស្ថានទូតវៀតណាមថាជាទង្វើខុសច្បាប់និងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាតាក់ទងនឹងការតវ៉ាទាមទារជាបន្តបន្ទាប់របស់ក្រុមប្រជាពលរដ្ឋយុវជននិស្សិតនិងព្រះសង្ឃកន្លងមកនេះស្ថានទូតវៀតណាមបដិសេធមិនសុំទោសខ្មែរកម្ពុជាក្រោមពាក់ព័ន្ធនឹងសេចក្តីថ្លែងការណ៍របស់មន្ត្រីនាំពាក្យស្ថានទូតវៀតណាមដែលអះអាងថាទឹកដីកម្ពុជាក្រោមជាទឹកដីរបស់វៀតណាមជាយូរមកហើយមិនមែនបារាំងជាអ្នកកាត់ឲ្យប្រទេសវៀតណាមនោះទេពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍មន្ត្រីនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាលោកត្រឹងវ៉ាន់ថុងនៅតែរក្សាជំហរមិនកែប្រែពាក្យសម្ដីរបស់លោកដែលថ្លែងថាបារាំងមិនបានកាត់ទឹកដីឲ្យខ្មែរកម្ពុជាក្រោមទៅឲ្យវៀតណាមទេលោកត្រឹងវ៉ាន់ថុងអះអាងថាបាតកោដែលទាមទារឲ្យស្ថានទូតវៀតណាមសុំទោសនោះគ្រាន់តែជាក្រុមតូចមួយមិនតំណាងឲ្យពលរដ្ឋទូទាំងប្រទេសដីវៀតណាមខាងត្បូងនឹងគឺជាទឹកដីរបស់វៀតណាមកម្ពុជាវៀតណាមនឹងគឺជារបស់វៀតណាមហើយបញ្ហាគឺថាគេថាបារាំងកាត់ដីវៀតណាមទៅកម្ពុជាឬបារាំងកាត់ដីកម្ពុជាទៅវៀតណាមនឹងអត់មានទេខ្ញុំសូមបញ្ជាក់ច្បាស់ណាទោះបីជាយ៉ាងណាក្តីសហគមន៍ខ្មែរកម្ពុជាក្រោមនៅតែរក្សាជំហរបន្តទាមទារឲ្យស្ថានទូតវៀតណាមប្រចាំកម្ពុជាសុំទោសជាផ្លូវការចំពោះពាក្យសម្ដីផ្ទុយពីប្រវត្តិសាស្ត្ររបស់មន្ត្រីស្ថានទូតវៀតណាមប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថៃសិដ្ឋាកាលពីថ្ងៃអង្គារទី8កក្កដាបញ្ជាក់ជាថ្មីថាពលរដ្ឋខ្មែរកម្ពុជាក្រោមចង់ឲ្យស្ថានទូតវៀតណាមទទួលស្គាល់ប្រវត្តិសាស្ត្រពិតទឹកដីកម្ពុជាក្រោមគឺជាទឹកដីរបស់ខ្មែរតាំងពីដូនតាជារៀងរហូតមកដល់ណាគេដឹងថាជាទឹកដីរបស់ខ្មែរដែរការត្រួតត្រារបស់វៀតណាមរហូតដល់សប្តាហ៍ថ្ងៃនេះគឺជាការត្រួតត្រាតាមបែបអាណានិគមបន្តពីបារាំងចុះថ្ងៃទី4ខែមិថុនា1949ប្រគល់ឲ្យយួនត្រួតត្រាទឹកដីកម្ពុជាក្រោមបន្តរហូតដល់សប្តាហ៍ថ្ងៃនេះសហគមន៍ខ្មែរកម្ពុជាក្រោមក៏ថ្កោលទោសចំពោះការបង្ក្រាបរបស់អាជ្ញាធរក្រុងភ្នំពេញ
និងកងកម្លាំងសន្តិសុខទៅលើក្រុមបាតកោអហិង្សាកាលពីថ្ងៃអង្គារទី8 កក្កដាបណ្ដាលឲ្យរងរបួសជាច្រើនអ្នកលោកថាច់ស្ថាចាត់ទុកថាការបង្ក្រាបបាតកោអហិង្សាជាការរំលោភបំពានទៅលើរដ្ឋធម្មនុញ្ញដែលធានាសិទ្ធិសេរីភាពពលរដ្ឋលោកចាត់ទុកទង្វើនេះក៏ជាការបង្ហាញថាកម្ពុជាមិនមែនជារដ្ឋឯករាជ្យមានអធិបតេយ្យពេញលេញឡើយដោយសារមន្ត្រីស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាមានសិទ្ធិនិយាយបំភ្លឺទាំងបំពេញប្រវត្តិសាស្ត្រតែពលរដ្ឋខ្មែរគ្មានសិទ្ធិការពារប្រវត្តិសាស្ត្រខ្មែរនៅលើទឹកដីកំណើតរបស់ខ្លួនអាណានិគមបារាំងបានកាត់ទឹកដីខ្មែរកម្ពុជាក្រោមចំនួន21ខេត្តក្រុងដែលមានផ្ទៃដីទំហំជាង 68,000 គីឡូម៉ែត្រក្រឡាទៅឲ្យប្រទេសវៀតណាមកាន់កាប់ដោយខុសច្បាប់ដោយគ្មានការឯកភាពយល់ព្រមពីពលរដ្ឋខ្មែរក្រោមកាលពីថ្ងៃទី4 ខែមិថុនាឆ្នាំ 1949 ឆ្នាំ 2014 គឺមានរយៈពេល65ឆ្នាំគត់ដែលខ្មែរកម្ពុជាក្រោមជាង10 លាននាក់ជាម្ចាស់ទឹកដីម្ចាស់ស្រុកបានរស់នៅក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington សាលាដំបងខេត្តតាកែវប្រកាសសាលក្រមថ្ងៃទី8 ខែកក្កដាដោយសម្រេចផ្តន្ទាទោសខ្មែរក្រោម4នាក់ពីបទរុករានដីព្រៃរដ្ឋដើម្បីធ្វើជាកម្មសិទ្ធិមានខ្មែរក្រោមម្នាក់ក្នុងចំណោម4នាក់នោះត្រូវអនុវត្តទោសខ្លះក្រៅពីនេះតុលាការព្យួរទោសដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពាក់ព័ន្ធរឿងនេះមន្ត្រីការពារសិទ្ធិជនជាតិភាគតិចរិះគន់ថាការសម្ដែងរបស់តុលាការធ្វើឡើងដោយអយុត្តិធម៌នៅពេលដែលពួកគេត្រូវការដីសម្រាប់បង្កបង្កើនផលអ្នកនាងទេពសូរាវីមានសេចក្តីរាយការណ៍ខ្មែរក្រោមចំនួន74គ្រួសារនៅភូមិសង្គមមានជ័យនិងភូមិក្តលជ្រុំស្ថិតនៅស្រុកបរិយជលសាខេត្តតាកែវត្រៀមប្តឹងទាស់ទៅសាឡាវថោទាក់ទិនទៅនឹងការសម្រេចរបស់តុលាការខេត្តដែលផ្តន្ទាទោសឲ្យតំណាងពួកគេ4នាក់មានទោសពាក់ព័ន្ធទៅនឹងការរានដីព្រៃសង់លំនៅឋាននិងធ្វើស្រែចម្ការចៅក្រមសាលាដំបងខេត្តតាកែវលោកលងសិកាបើកសវនាការជំរះក្តីលើករណីខ្មែរក្រោម4នាក់ដែលត្រូវមន្ត្រីជលផលប្តឹងពីបទរានដីព្រៃក្នុងតំបន់អភិរក្សសត្វក្រៀលកាលពីខែមិថុនាហើយសាលក្រមបានប្រកាសនៅព្រឹកថ្ងៃទី8 កក្កដាដោយសម្រេចផ្តន្ទាទោសខ្មែរក្រោមចំនួន3នាក់គឺលោកវីច័ន្ទលោកវីម៉ៃនិងលោកសុំរុំឲ្យជាប់ពន្ធនាគារ3ឆ្នាំប៉ុន្តែទោសនោះត្រូវព្យួររីឯលោកសៅមឿនដែលសប្តាហ៍ថ្ងៃកំពុងជាប់ក្នុងពន្ធនាគារតាំងពីខែមករាមកនោះត្រូវផ្តន្ទាទោស3ឆ្នាំ7ខែប៉ុន្តែត្រូវព្យួរទោស3ឆ្នាំដូចគ្នាហើយទោស7ខែនោះបើគិតចាប់ពីថ្ងៃចាប់ខ្លួនរហូតដល់ថ្ងៃប្រកាសសាលក្រមនោះគឺលោកនៅសល់ទោសត្រូវអនុវត្ត1ខែ6ថ្ងៃទៀតទើបរួចផុតពីមន្ទីរឃុំឃាំងតំណាងខ្មែរក្រៅម្នាក់គឺលោកវីម៉ៃគិតថាត្បិតតុលាការសម្រេចព្យួរទោសលោកនិងខ្មែរក្រៅ3នាក់ទៀតតែការសម្រេចទោសនោះគឺជារឿងអយុត្តិធម៌ដែលលោកមិនអាចទទួលយកបានលោកបន្តថាពួកគាត់ពិតជាបានរៀនដីព្រៃដើម្បីសង់លំនៅឋាននិងធ្វើស្រែចម្ការពិតមែនប៉ុន្តែពួកគាត់បានមករស់នៅនឹងរៀនព្រៃតាំងពីឆ្នាំ1997មកម្លេះគឺមុនពេលដែលរាជរដ្ឋាភិបាលដាក់តំបន់នោះជាតំបន់អភិរក្សសត្វក្រៀលបើសិនណាប្រជាពលរដ្ឋខ្ញុំមិនខត់ខាំងយ៉ាងដីនេះវាត្រូវស្ទោឡើងទៅបានជាអត់ញ៉ាហើយបកធ្លាក់ទៅលើគេហើយដល់ពេលពួកខ្ញុំធ្វើគ្រាន់តែមកគ្រួសារស្មើនឹង1000ម៉ែត្រការ៉េឯតឡាការមើលឃើញដល់ពេលសម្រាប់ឈ្មួញធ្វើរាប់រយហិកតារាប់ពាន់ហិកតាតឡាការមើលអត់ឃើញតំណាងខ្មែរក្រោមរូបនេះបញ្ជាក់ថាពលរដ្ឋខ្មែរក្រោមជាង70គ្រួសារនឹងដាក់ពាក្យប្តឹងទាស់ទៅសាឡាវថោទាមទារឲ្យតុលាការលុបការចោទប្រកាន់និងស្នើសុំដីទំនាស់នោះជាដីសម្បត្តិសង្គមគិច្ចឲ្យពួកគេសម្រាប់រស់នៅបង្កបង្កើនផលនាយកប្រតិបត្តិអង្គការការពារសិទ្ធិជនជាតិភាគតិចលោកអាងចន្ទរិនគិតថាការផ្តន្ទាទោសតំណាងខ្មែរក្រោម4នាក់នោះជារឿងអយុត្តិធម៌នៅពេលដែលពួកគេចង់បានដីសម្រាប់រស់រានមានជីវិតជីវភាពរស់នៅរបស់គាត់នោះគឺពឹងផ្អែកទាំងស្រុងទៅលើដីនឹងតែម្ដងហើយស្សិនបើគាត់អត់មានទេវាបង្កើននូវភាពក្រីក្រហើយអត់ឃ្លានឬមិនអាចឲ្យគាត់អភិវឌ្ឍខ្លួនគាត់បានដូចជាបញ្ជូនកូនចៅគាត់ទៅរៀនឬក៏មុខរបរសំរុំទេតំណាងខ្មែរក្រោមអះអាងថាកាលពីឆ្នាំ1997នៅទឹកដីកម្ពុជាក្រោមមានវិបត្តិដីធ្លីទើបពួកគាត់ភៀសខ្លួនចូលមករស់នៅប្រទេសកម្ពុជានិងបានចាប់ដីជាង200ហិកតានៅក្នុងភូមិសង្គមមានជ័យនិងភូមិក្តលជ្រុំក្នុងឃុំកំពង់ក្រសាំងស្រុកបរិយជលសាជាប់ព្រំដែនកម្ពុជាវៀតណាមរស់នៅនិងធ្វើស្រែប្រាំងក្រោយមករាជរដ្ឋាភិបាលកម្ពុជាបដូរដីបឹងពីឡូនេសាទទៅជាតំបន់អភិរក្សសត្វក្រៀលទើបនៅឆ្នាំ2013ពួកគាត់ត្រូវមន្ត្រីជលផលខេត្តចោទថាបានរុករានដីព្រៃលិចទឹកនៅតំបន់អភិរក្សក្រោយពីការស្ដាប់ការប្រកាសសាលក្រមរួច
ខ្មែរក្រមជាង70គ្រួសារទៅដាក់លិខិតស្នើសុំទៅសាលាខេត្តតាកែវឲ្យបង្វែរដីចំនួនជាង200ហិកតាដែលពួកគាត់កំពុងរស់នៅនោះទៅជាដីសម្បត្តិសង្គមគិច្ចឲ្យពួកគាត់ដោយសារតែពួកគាត់ត្រូវការដីនោះជាចាំបាច់សម្រាប់រស់រាននិងអាស្រ័យផលយ៉ាងណាលិខិតស្នើសុំនោះត្រូវបានមន្ត្រីសាលាខេត្តទទួលយកប៉ុន្តែនៅមិនទាន់សម្រេចយ៉ាងណានៅឡើយទេអភិបាលខេត្តតាកែវលោកឡៃវណ្ណៈឲ្យដឹងថាលោកនៅមិនទាន់បានឃើញលិខិតស្នើសុំរបស់ខ្មែរក្រោមនោះនៅឡើយដោយសារតែលោកមានបេសកកម្មមកប្រជុំនៅក្រសួងមហាផ្ទៃនៅរាជធានីភ្នំពេញឆានឹងក៏ប្រជុំអង្គភាពពាក់ព័ន្ធហើយនឹងគណៈបាលដើម្បីពិចារណាហើយនឹងធ្វើទៅជុំនៅមកក្រសួងមហាផ្ទៃដើម្បីសូមក្រសួងមហាផ្ទៃលោកផ្ដល់ឱកាសមកថាអាចទស្សនាទៅរដ្ឋាភិបាលដល់ដីសង្គមកិច្ចមានសមត្ថកិច្ចរបស់ខេត្តទេគឺសមត្ថកិច្ចរបស់រដ្ឋាភិបាលផ្ដល់តំណាងខ្មែរក្រមប្រកាន់ចំហថាពួកគេទាំង70គ្រួសារនៅតែបន្តរស់នៅលើដីមានទំនាស់នោះដដែលដរាបណាមានដំណោះស្រាយជូនពួកគាត់ប្រសិនបើគ្មានការសម្រេចផ្ដល់ដីសម្បត្តិសង្គមគិច្ចតាមការស្នើសុំទេនោះពួកគេគ្រោងនឹងឡើងមកតវ៉ានៅរាជធានីភ្នំពេញនាងខ្ញុំទេពសុរាវីវិទ្យុអស៊ីសេរីភ្នំពេញតុលាការរាជធានីភ្នំពេញបើកសវនាការលើករណីលោកសួនសេរីរដ្ឋាប្រធានចលនាអំណាចពលរដ្ឋខ្មែរនៅថ្ងៃពុធនេះពីបទបង្កើតចលនាផ្ដួលរំលំរដ្ឋាភិបាលក្រុងភ្នំពេញលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍ជាមួយលោកសួនសេរីរដ្ឋានៅពេលបន្តិចទៀតអាណាព្យាបាលក្មេងៗដែលស្នាក់នៅរៀនសូត្រក្នុងទីរួមខេត្តសៀមរាបដោយមានការជួយជ្រោមជ្រែងពីអង្គការ CUS កំពុងតវ៉ាថាការចាប់ប្រធានអង្គការដោយចោទពីបទជួញដូរផ្លូវភេទកុមារនោះជាការមិនត្រឹមត្រូវទេពួកគេកំពុងនាំគ្នាធ្វើញត្តិផ្តិតមេដៃតវ៉ាឲ្យមានការដោះលែងលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ក្រុមអ្នកភូមិរំដេងភូមិដំរីឆ្លងនិងភូមិសម្បត្តិឃុំខ្នាពោស្រុកសូត្រនិគមជាច្រើនគ្រួសារកំពុងទាមទារឲ្យប៉ូលីសនិងតុលាការខេត្តសៀមរាបដោះលែងនិងទម្លាក់ចោលការចោទប្រកាន់ទៅលើបុរសដែលជាប្រធានអង្គការជួយក្មេងក្រីក្រនិងកុមារកំព្រាម្នាក់អ្នកភូមិជាឪពុកម្ដាយកុមារក្រីក្រនៅតំបន់ជនបទចម្ងាយជាង30គីឡូម៉ែត្រភាគខាងកើតពីទីរួមខេត្តទាំងនោះអះអាងថាប៉ូលីសដែលចោទប្រកាន់ប្រធានអង្គការជួយក្មេងក្រីក្រនិងកុមារកំព្រាសម្រាប់តំបន់ជនបទដាច់ស្រយាលដែលហៅថា CUS នោះគឺជាការមិនពិតស្ត្រីម្នាក់ជាម្ដាយកុមារក្រីក្រក្នុងចំណោមឪពុកម្ដាយជាច្រើនទៀតដែលនាំយកកូនទៅផ្ញើឲ្យស្នាក់នៅជាមួយប្រធានអង្គការដើម្បីបានរៀនសូត្រគឺអ្នកស្រីរឹមកាយអ្នកស្រីអះអាងថាគាត់បានយកកូនស្រីម្នាក់អាយុ19ឆ្នាំទៅសុំឲ្យស្នាក់នៅទីរួមខេត្តសៀមរាបដើម្បីបានរៀនសូត្រពីព្រោះតែភូមិរបស់គាត់មិនមានសាលាថ្នាក់វិទ្យាល័យទេស្ត្រីដដែលបញ្ជាក់ថាកូនរបស់គាត់ត្រូវបុរសឈ្មោះឡុងវេហាជាប្រធានអង្គការជួយក្មេងក្រីក្រនិងកុមារកំព្រាសម្រាប់តំបន់ដាច់ស្រយាលនោះជួលបន្ទប់ឲ្យស្នាក់នៅរៀនសូត្រជាមួយក្មេងប្រុសស្រីចំនួន8នាក់ផ្សេងទៀតហើយជារៀងរាល់សប្តាហ៍ក្មេងៗទាំងអស់តែងទៅផ្ទះយកអង្ករនិងសុំប្រាក់ឪពុកម្ដាយមករៀនសូត្រក៏ប៉ុន្តែនៅពេលដែលឮថាប្រធានអង្គការនោះមានការជួញដូរកូនរបស់គាត់គឺគាត់មិនជឿឡើយគាត់ជឿប្រុសខ្ញុំសួរកូនខ្ញុំផ្ទើរថាគឺមិនពិតម៉ែកុំជឿបើវេហាខ្ញុំចូលសុំផ្ទើរហើយព្រឹកឡើងក៏ទៅរៀនមកវិញក៏ល្ងាចដាំបាយព្រឹកឡើងមីងទៅដាំឲ្យហូបមកចោតប្រកាន់ចេះយកផ្ទើរល្មាច់នេះណាខ្ញុំចង់ឲ្យដោះស្រាយរកខុសត្រូវឲ្យដេញមកវិញណាកុំឲ្យគេតែចោតប្រកាន់មិនទេមានក្រុមប្រជាពលរដ្ឋជាច្រើនគ្រួសារកំពុងនាំគ្នាផ្តិតមេដៃដើម្បីធ្វើជាសាក្សីជួយដល់បុរសជាប្រធានអង្គការនោះប្រតិកម្មរបស់អ្នកភូមិទីជនបទជាអាណាព្យាបាលក្មេងៗធ្វើឡើងបន្ទាប់ពីប៉ូលីសការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនបានចាប់ខ្លួនបុរសឈ្មោះឡុងវេហាអាយុ32ឆ្នាំជាប្រធានអង្គការជួយក្មេងក្រីក្រនិងកុមារកំព្រាសម្រាប់តំបន់ដាច់ស្រយាលដែលមានមជ្ឈមណ្ឌលបង្រៀនភាសាអង់គ្លេសមួយកន្លែងក្នុងភូមិសម្បត្តិឃុំខ្នាពោប្រធានការិយាល័យនគរបាលប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនខេត្តសៀមរាបអ្នកស្រីដួងថាវរីមានប្រសាសន៍ថាការចាប់ខ្លួនបុរសឈ្មោះឡុងវេហាកាលពីថ្ងៃទី7ខែកក្កដាគឺបន្ទាប់ពីប៉ូលីសសង្ស័យថាមានអំពើទិញបេសកចាកុមារមានសាក្សីឆ្លុះបញ្ចាំងថាប្រធានអង្គការនឹងពិតជាបានធ្វើអញ្ចឹងមែនក្នុងចំណោមក្មេងដែលនៅផ្ទះរបស់គាត់នៅក្រុងសៀមរាបនេះគឺយើងបានសាកសួរ9នាក់ក្មេង4នាក់ដែលត្រូវប្រធាននឹង
នាំឲ្យទៅដេកជាមួយភ្ញៀវបរទេសដែលជាម្ចាស់ធ្លាប់ជួយជំនួយមកគាត់ហ្នឹងប៉ុន្តែក្នុងចំណោមនោះក្មេង3នាក់ទេដែលថាបានរងនឹងការរំលោភបំពានផ្លូវភេទក្រុមអង្គការក្រៅរដ្ឋាភិបាលដែលកំពុងស៊ើបអង្កេតករណីនេះរកឃើញថាមជ្ឈមណ្ឌលមួយនៅក្នុងភូមិសម្បត្តិឃុំខ្នាពោដែលជារបស់អង្គការជួយក្មេងក្រីក្រនិងកុមារកំព្រាសម្រាប់ជនបទដាច់ស្រយាលនោះកំពុងបង្រៀនភាសាអង់គ្លេសដល់កុមារចំនួនជាង70នាក់រៀងរាល់ថ្ងៃចំណែកឯក្មេងធំដែលត្រូវរៀនថ្នាក់វិទ្យាល័យចំនួន9នាក់ទៀតត្រូវឪពុកម្ដាយស្នើសុំឲ្យជួយផ្ដល់កន្លែងស្នាក់នៅរៀនសូត្រក្នុងទីរួមខេត្តសៀមរាបហើយក្មេងទាំង9នាក់គឺសុទ្ធតែជាប់សាច់ញាតិជាមួយប្រធានអង្គការនោះអង្គការសិទ្ធិមនុស្សលីកាដូខេត្តសៀមរាបកំពុងសម្ដែងការសង្ស័យទៅលើការចោទប្រកាន់ពីបទទិញបេសកចាកុមារនោះថាអាចជាការមូលបង្កាច់ពីជនណាមួយក្នុងរឿងទំនាស់ផលប្រយោជន៍ដោយសារការសង្ស័យនេះអង្គការសិទ្ធិមនុស្សលីកាដូកំពុងស៊ើបអង្កេតបន្តទៀតដើម្បីស្វែងរកភស្តុតាងឲ្យច្បាស់លាស់ខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាបសហគមន៍ការពារព្រៃឈើនៅភូមិស្រែធ្នងឃុំរមនីស្រុករវៀងខេត្តព្រះវិហារនឹងប្រារព្ធពិធីពូនគល់ក្រញូងនៅព្រឹកថ្ងៃទី9ខែកក្កដានេះនៅលើភ្នំព្រះលៀនដើម្បីរំលឹកដល់ទិវាដាំកូនឈើឆ្នាំ2014ពិធីនេះជាផែនការតាមបំណងប្រាថ្នាសហការរួមគ្នារបស់អង្គការមិនមែនរដ្ឋាភិបាលមួយចំនួនដែលមានអង្គការពលរដ្ឋខ្មែរអង្គការទស្សនពិភពលោកអង្គការអនុផលព្រៃឈើអង្គការលើកស្ទួយវប្បធម៌ជនជាតិដើមភាគតិចគួយដែលធ្វើការគាំទ្រលើវិស័យធនធានធម្មជាតិព្រៃឈើដីធ្លីនិងរ៉ែសេចក្តីប្រកាសព័ត៌មានរបស់អង្គការពលរដ្ឋខ្មែរនៅខេត្តព្រះវិហារឲ្យដឹងថាពិធីនេះគឺជាការបង្ហាញឲ្យឃើញនៅកិច្ចប្រឹងប្រែងការពារព្រៃឈើបន្ទាប់ពី 3-4 ឆ្នាំចុងក្រោយនេះការកាប់បំផ្លាញព្រៃឈើនៅខេត្តព្រះវិហារកើតមានយ៉ាងគំហុកដែលបង្កឡើងដោយក្រុមឈ្មួញអ្នកមានអំណាចអ្នកចំណាក់ស្រុករួមជាមួយសហគមន៍មូលដ្ឋានខ្លះជាពិសេសក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចជាង20ក្រុមហ៊ុនដែលមកវិនិយោគដាំដំណាំកសិឧស្សាហកម្មកៅស៊ូអំពៅនិងដំឡូងមីជាដើមអ្នកភូមិជនជាដើមភាគតិចមិលនៅខេត្តក្រចេះរកឃើញបទល្មើសធ្វើអាជីវកម្មឈើមូលខុសច្បាប់កំពុងកើតមានក្នុងព្រៃសហគមន៍ក្នុងនោះឈើមូលរាប់រយដើមត្រូវគេរំលំហើយជ្រៀកនឹងដឹកជញ្ជូនទៅលក់ឲ្យឈ្មួញនៅទីផ្សារលោករដ្ឋាភិបាលរាយការណ៍ឈើអាប្រភេទលេខ1និងលេខ2ប្រមាណ10ម៉ែត្រគីបត្រូវបានក្រុមអ្នកការពារព្រៃឈើភូមិប៉ាក់កែឃុំរលួសស្រុកសណ្ដានខេត្តក្រចេះរកឃើញនៅចំណុចអូកាតាញ់បន្ទាប់ពីក្រុមជនល្មើសប្រើប្រាស់រទេះគោយន្ត6គ្រឿងដឹកជញ្ជូនចេញពីព្រៃមកទម្លាក់ចោលនៅទីនោះដោយសារក្រុមសហគមន៍នាំគ្នាស្ទាក់ចាប់ប្រធានភូមិប៉ាក់កែលោកនាងយឹមបញ្ជាក់ថាក្រុមសហគមន៍មានគ្នា8នាក់បានប្រទះឃើញកម្មករស៊ីឈ្នួលលួចអាចឈើក្នុងព្រៃសហគមន៍កាលពីថ្ងៃទី7ខែកក្កដាទើបអ្នកភូមិនាំគ្នាស្ទាក់ចាប់ប្រទេសដឹកឈើរបស់ឈ្មួញហើយផ្ដល់ព័ត៌មានមកអាជ្ញាធរជួយសហការចាប់ក៏ប៉ុន្តែឈ្មួញបានទម្លាក់ឈើចេញពីរទេះហើយបើករត់គេចចេញមុនពេលសមត្ថកិច្ចទៅដល់លោកបន្តថាអ្នកភូមិបានដឹងពីមុខសញ្ញាអ្នកលួចកាប់ឈើមានឈ្មោះរុនគឺជាឈ្មួញរស់នៅខេត្តក្រចេះហើយមកស្នាក់នៅភូមិប៉ាក់កែជាបណ្ដោះអាសន្នដើម្បីចូលព្រៃកាប់ឈើខ្ញុំធ្វើកម្មវិធីតាំងពីម្សិលគេជប់គេអត់គេដកចេញប៉ុន្តែឈើហ្នឹងគេដឹកមកដាក់កន្លែងផ្លូវដាក់គុំខ្ញុំឈើនៅកាប់ពីព្រៃទៀតខ្ញុំឲ្យកម្លាំងទៅមើលទៅនេះវានៅសល់ប្រមាណទៀតតើតើបាត់ល្មើសព្រៃឈើនេះមេឃុំរលួសលោកអ៊ូកំអៀទទួលស្គាល់ថាអាជ្ញាធរមូលដ្ឋានបានចូលរួមមកក្រាបជាមួយសហគមន៍ជាបន្តបន្ទាប់ក៏ប៉ុន្តែលទ្ធផលបានតិចតួចដោយសារតែអាជ្ញាធរឃុំមិនមានសមត្ថភាពគ្រប់គ្រាន់ដើម្បីចាប់ជនល្មើសមកទទួលខុសត្រូវតាមច្បាប់លោកក៏សម្គាល់ថាព្រៃឈើអភិរក្សរងការកាប់បំផ្លាញអស់ច្រើននារយៈពេលកន្លងទៅនេះយើងខ្វះកម្លាំងជំនាញពាក់ព័ន្ធជាមួយបញ្ហាបាត់ល្មើសឈើព្រៃហ្នឹងណាអញ្ចឹងទៅមានការចាត់ចែងតាំងពីម្សិលមកហើយខាងបរដ្ឋបាលបានចូលរួមហើយខាងក្រុមប្រឹក្សាឃុំបានចូលរួមការងារនោះខ្ញុំទាក់ទងទៅខាងរដ្ឋបាលព្រៃឈើគឺកាត់គោគ្រៀងជួយទុកស្កាត់ដើម្បីកាត់ឈើនោះទុកនៅថ្ងៃអង្គារទី8ខែកក្កដាសមាជិកសហគមន៍13នាក់បានជួលដំណើរមន្ត្រីព្រៃឈើនិងប៉ូលីសប៉ុស្តិ៍ទៅដឹកជញ្ជូនវត្ថុតាងឈើទាំងអស់មករក្សាទុកនៅសង្កាត់រដ្ឋបាលព្រៃឈើសណ្ដាននាយរងសង្កាត់រដ្ឋបាលព្រៃឈើសណ្ដានលោកផាន់លួងមានប្រសាសន៍បញ្ជាក់ថាសមត្ថកិច្ចជំនាញកំពុងស្រាវជ្រាវមុខសញ្ញាពាក់ព័ន្ធលួចអាចឈើខុសច្បាប់នេះដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការជាក់ស្ដែងយើងក៏តបានបងបីនេះទេព្រោះនៅកោរ៉ារ៉េលឥឡូវពុំស៊ើប
សួរតាមរយៈតាមសហគមន៍ហ្នឹងដែលណាពីនេះយើងគង់រៀបចំឲ្យការតាមពាក់ព័ន្ធបទល្មើសព្រៃឈើនេះដែរមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សសមាគមអាត់ហុកខេត្តក្រចេះលោកស្រីធីមណារីមថ្លែងថាព្រៃឈើដែលសហគមន៍អភិរក្សសម្រាប់អាស្រ័យផលជាលក្ខណៈប្រពៃណីនិងព្រៃឈើរក្សាទុកជាព្រៃការពារសហគមន៍កំពុងស្ថិតក្នុងភាពវិនិច្ឆ័យហន្តោចដោយសារអ្នកមានប្រាក់មានអំណាចចូលកាប់បំផ្លាញដោយគ្មានការទទួលខុសត្រូវអ្នកស្រីក៏សម្គាល់ថាកិច្ចការពារព្រៃឈើរបស់ក្រមសហគមន៍មានលទ្ធភាពតិចតួចណាស់ដើម្បីប្រឆាំងនឹងការកាប់បំផ្លាញព្រៃឈើទាំងអស់នោះបានអនាគតទៅបើសិនជារដ្ឋាភិបាលមិនជួយទប់ស្កាត់ទេបើសិនជារំពឹងលើកម្លាំងសហគមន៍គាត់មិនអាចមានលទ្ធភាពទប់ស្កាត់បានដោយសារថាអ្នកដែលចូលមកនេះគឺប្រើកម្លាំងប្រើភាពមានទូនទីជាសមត្ថកិច្ចជាBMឬក៏ជាទាហានអីអញ្ចឹងសេចក្តីរាយការណ៍របស់សហគមន៍ភូមិប៉ាកែដឹងថាច្រើនឆ្នាំកន្លងទៅនេះឈើប្រណិតក្នុងព្រៃអភិរក្សត្រូវគេកាប់អនាធិបតេយ្យយកឈើមានតម្លៃអស់គ្មានសល់បន្ទាប់មកឈើប្រភេទលេខ1និងលេខ2ក៏ត្រូវក្រុមជនល្មើសចូលព្រៃលួចកាប់ជាបន្តចាប់តាំងពីឆ្នាំ2013រហូតបច្ចុប្បន្នក្រុមអ្នកភូមិការពារព្រៃឈើរឹបអូសម៉ាស៊ីនកាត់ឈើបានជាង10គ្រឿងក៏ប៉ុន្តែអ្នកភូមិមិនមានលទ្ធភាពឃាត់ខ្លួនជនល្មើសបានឡើយខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាលោក Jean-François Coutan និងរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអាល់នាំគ្នាទៅពិនិត្យលើគម្រោងដែលគាំទ្រដោយសហគមន៍អឺរ៉ុបនៅខេត្តរតនគិរីចាប់ពីថ្ងៃទី8ដល់ថ្ងៃទី10កក្កដាដោយផ្ដោតជាសំខាន់ទៅលើតំបន់អូតាបូកមានទីតាំងនៅក្នុងសួនឧទ្យានជាតិវីរៈជ័យចម្ងាយ70គីឡូម៉ែត្រភាគខាងជើងពីទីរួមខេត្តរតនគិរីនៅថ្ងៃទី9ខែកក្កដានេះមានការចុះកិច្ចព្រមព្រៀងជាមួយសហគមន៍តំបន់ការពារធនធានធម្មជាតិចំនួន5ក្នុងនោះមានការប្រគល់ជូនសម្ភារៈល្បាតដល់សហគមន៍តំបន់ការពារធម្មជាតិនិងឧទ្យានុរក្សប្រគល់គោលយន្ត2គ្រឿងដល់ប្រជាពលរដ្ឋសម្រាប់ធ្វើការស្ដារដីស្រែចម្ការឡើងវិញនិងប្រគល់អណ្ដូងស្នប់ចំនួន5ដល់ក្រុមអ្នកប្រើប្រាស់ទឹកគណៈប្រតិភូនឹងធ្វើទស្សនកិច្ចចុះបញ្ជីដីធ្លីសហគមន៍នៅឃុំតាវែងក្រោមនៅថ្ងៃទី10កក្កដាគណៈប្រតិភូនឹងធ្វើដំណើរទៅកាន់ស្រុកអូជុំដើម្បីធ្វើទស្សនកិច្ចនៅអង្គការ Trosia ជួបជាមួយប្រជាពលរដ្ឋដោយផ្ដោតទៅលើបញ្ហាដីធ្លីសាមគ្គីភាពដំណើរការចុះបញ្ជីដីធ្លីការចូលរួមរបស់ស្ត្រីក្នុងការចុះបញ្ជីដីធ្លីព្រមទាំងជួបជាមួយកសិករទាក់ទិននឹងការភ្ញាស់ពងត្រីការចិញ្ចឹមចង្រិតបណ្ដុះកូនឈើនិងការធ្វើស្រែចម្ការតំណាងពលរដ្ឋជាង300គ្រួសារនៅឃុំស្នួលស្រុកស្នួលខេត្តក្រចេះបានច្រានចោលសេចក្តីសម្រេចរបស់មន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តក្រចេះរួមនឹងក្រុមការងារដោះស្រាយទំនាស់ដីធ្លីកាលពីថ្ងៃទី8ខែកក្កដាការបដិសេធនេះដោយសារសេចក្តីសម្រេចរបស់អាជ្ញាធរលើទំនាស់ដីបានធ្វើឲ្យពលរដ្ឋខាតបង់ដីយ៉ាងច្រើនហើយមួយចំនួនទៀតបានបាត់បង់ដីចម្ការតែម្ដងលោកសូតសុខប្រាថ្នារាយការណ៍កិច្ចប្រជុំមួយព្រឹករវាងអាជ្ញាធរខេត្តនិងតំណាងប្រជាពលរដ្ឋ8នាក់ដើម្បីសម្រេចជុំវិញបញ្ហាដីធ្លីរបស់ប្រជាពលរដ្ឋនៅឃុំស្នួលស្រុកស្នួលប្រមាណជាង300គ្រួសារជាមួយក្រុមហ៊ុនកូរ៉េមួយឈ្មោះថា Horizon Agricultural Development ត្រូវបានបញ្ចប់ទាំងតំណាងប្រជាពលរដ្ឋមិនពេញចិត្តតំណាងប្រជាពលរដ្ឋម្នាក់រស់នៅក្នុងឃុំស្នួលលោកស៊ុនវិជ្ជការឲ្យដឹងថាការប្រជុំសម្រេចនោះគឺក្រុមការងារដោះស្រាយទំនាស់ដីធ្លីខេត្តជាអ្នកធ្វើឡើងតែម្នាក់ឯងរីឯតំណាងប្រជាពលរដ្ឋ8នាក់គឺបានត្រឹមតែអង្គុយស្ដាប់តែប៉ុណ្ណោះដោយមិនត្រូវអនុញ្ញាតឲ្យតវ៉ាឬបញ្ចេញមតិអ្វីឡើយលោកបន្តថាក្នុងសេចក្តីសម្រេចគឺមាន6ចំណុចរួមមានកាត់ផ្ទៃដីឲ្យប្រជាពលរដ្ឋដែលមានផ្ទៃដីលើសពី3ហិកតាគឺអាជ្ញាធរផ្ដល់ជូនពួកគាត់8ហិកតារីឯប្រជាពលរដ្ឋដែលមានផ្ទៃដីលើសពី2ហិកតាគឺឲ្យត្រឹមតែ2ហិកតាសល់ក្រៅពីនោះគឺទុកជាដីរបស់រដ្ឋចំណុចទី2និងចំណុចទី3ប្រជាពលរដ្ឋដែលមានក្បាលដី2ឬ3កន្លែងអាជ្ញាធរវាស់វែងឲ្យតែមួយក្បាលដីគឺ1កន្លែងប៉ុណ្ណោះចំណុចទី4ប្រជាពលរដ្ឋដែលធ្លាប់មានបានកម្មសិទ្ធិម្ដងហើយមានផ្ទៃដីនៅលើទីតាំងដីទំនាស់ទៀតគឺរដ្ឋត្រូវដកហូតទី5ប្រជាពលរដ្ឋដែលមកពីខេត្តផ្សេងដោយមិនមានឯកសារបញ្ជាក់ច្បាស់លាស់ហើយមានដីស្ថិតនៅលើដីទំនាស់គឺរដ្ឋត្រូវដកយកតែម្ដងនិងចុងក្រោយក្បាលដីទាំងឡាយណាដែលមិនមានវត្តមានម្ចាស់ក៏រដ្ឋត្រូវដកយកដែរលោកអះអាងថាការសម្រេចនេះគឺតំណាងប្រជាពលរដ្ឋទាំងអស់យល់ថាគឺជារឿងមិនត្រឹមត្រូវនោះឡើយតំណាងប្រជាពលរដ្ឋយើងខ្ញុំពុំទទួលយកនៅសេចក្តីសម្រេចនេះឡើយដោយសារតែខ្លះមានបានហើយបានតែសងផ្ទះពីឯដីចម្ការអត់បានហើយបែរជារដ្ឋខេត្តហ្នឹងដកទុកជាដីរបស់រដ្ឋទាំងនេះជាទង្វើមួយដែលធ្វើឲ្យបាត់បង់ដីរបស់ប្រជាពលរដ្ឋហើយមិនមានអ្វីប្រាប់នឹងបង្កបានផលជាចិនជាតិលើកបានលោកបន្ថែមទៀតថាពួកគាត់នឹងនាំគ្នាឡើងទៅតវ៉ានៅរាជធានីភ្នំពេញបន្តទៀតពីព្រោះពួកគាត់មិនអាចទទួលយកការសម្រេចរបស់ថ្នាក់ខេត្តឡើយលោកបញ្ជាក់ថាប្រជាពលរដ្ឋ329គ្រួសារដែលមានផ្ទៃដីជាង 1000 ហិកតាកាលពីឆ្នាំ2012ត្រូវបានក្រុមនិស្សិតចុះវាស់វែងនិងចេញសាលាក្បាត់រួចហើយនៅឡើយរងចាំតែប្លន់កម្មសិទ្ធិប៉ុណ្ណោះ
ប៉ុន្តែត្រូវខកខានដោយក្រុមហ៊ុនកូរ៉េប្តឹងជំទាស់ទៅវិញវិទ្យុអាស៊ីសេរីមិនអាចតាក់ទងប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តក្រចេះលោកកៅម៉ាឌីឡែននិងអភិបាលរងខេត្តក្រចេះទទួលបន្ទុកដោះស្រាយទំនាស់ដីធ្លីលោកខាន់ចំណានបានទេនៅថ្ងៃទី8កក្កដាយ៉ាងណាក៏ដោយមេឃុំស្នួរដែលជាអ្នកចូលរួមប្រជុំសម្រាប់នោះដែរលោកវ៉ាន់ឌឿនមានប្រសាសន៍ថាការដោះស្រាយគឺខាងអាជ្ញាធរខេត្តបានយកគោលនយោបាយឈ្នះឈ្នះគឺឈ្នះទាំងប្រជាពលរដ្ឋនិងខាងក្រុមហ៊ុនមកអនុវត្តក៏ប៉ុន្តែការសម្រេចនោះមិនអាចឲ្យប្រជាពលរដ្ឋស្ងប់ចិត្តឡើយលោកបន្តថាកិច្ចប្រជុំនោះពិតជាបានហាមឃាត់មិនឲ្យតំណាងប្រជាពលរដ្ឋតវ៉ាឬឆ្លើយតបថាយ៉ាងណានោះទេក៏ប៉ុន្តែប្រជាពលរដ្ឋអាចធ្វើការតវ៉ាណាមួយបន្តទៀតទៅថ្នាក់ជាតិក្នុងរយៈពេល1ខែទាក់ទងទៅនឹងបញ្ហានេះមន្ត្រីសម្របសម្រួលនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តក្រចេះអ្នកស្រីធីមណារិនមើលឃើញថាកិច្ចប្រជុំពិភាក្សាសម្រាប់ដោយមិនមានការបញ្ចេញមតិតតាំងហើយហាក់មានលក្ខណៈចាប់បង្ខំបែបនេះគឺជារឿងខុសទៅនឹងនីតិវិធីក្នុងនីតិវិធីនៃការដោះស្រាយតាមរយៈគណៈកម្មការចូលយកដីភាគីទាំងអស់ពាក់ព័ន្ធគឺមានសិទ្ធិនៅក្នុងការជែកដើម្បីស្វែងរកចំណុចរួមមួយហើយគណៈកម្មការគ្រាន់តែជាការទទួលយកនៅសំណុំពររបស់ភាគីដើម្បីស្វែងរកដំណោះស្រាយជូនពួកគាត់ហើយបើសិនជាថាគ្រាន់តែជាការចេញសេចក្តីសម្រេចឲ្យអានឲ្យពួកគាត់ខ្ញុំគិតថាសម្រេចនេះវាមិនទាន់ត្រឹមត្រូវទៅតាមនីតិវិធីនៅឡើយទេហាក់ដូចជាការចាត់បង្ខំពួកគាត់ទទួលយកនៅអ្វីដែលជាការសម្រេចរបស់ថ្នាក់ខេត្តអ្នកស្រីបញ្ជាក់ថាក្នុងរយៈពេល30ថ្ងៃការតវ៉ារបស់ប្រជាពលរដ្ឋទៅដល់ថ្នាក់ជាតិឬស្ថាប័នណាមួយនោះគឺជារឿងអាចធ្វើបានពីព្រោះវាជាសិទ្ធិសេរីភាពរបស់ពួកគាត់ហើយវាក៏មិនខុសទៅនឹងផ្លូវច្បាប់នោះដែរខ្ញុំសូត្រសុខប្រាថ្នាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ចាមលោកអ្នកនាងជាទីមេត្រីស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅទីក្រុងភ្នំពេញនឹងរៀបចំពិធីអបអរនិងជួបជាមួយអ្នកចូលរួមក្នុងបណ្ដាញសង្គមឬទំព័រ Facebook របស់ស្ថានទូតនៅរសៀលម៉ោង3ថ្ងៃពុធទី9ខែកក្កដាអ្នកចូលរួមពិធីនេះមានចំនួនកំណត់និងតាមការអញ្ជើញរបស់ស្ថានទូតដោយមិនបើកចំហសម្រាប់សាធារណជនទូទៅទេសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតសហរដ្ឋអាមេរិកបង្ហាញថាកម្មវិធីនេះលោក William Todd ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកបានបង្កើតឡើងចាប់តាំងពីលោកបានមកដល់ប្រទេសកម្ពុជានៅខែមេសាឆ្នាំ2012លោក William Todd បញ្ជាក់ថាការបង្កើតឲ្យមានប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ស្ថានទូតសហរដ្ឋអាមេរិកនេះគឺដើម្បីបង្កើនអត្ថប្រយោជន៍សម្រាប់ប្រជាជនកម្ពុជាក្នុងរយៈពេល9ខែកន្លងមកនេះចំនួនអ្នកចូលរួមក្នុង Facebook របស់ស្ថានទូតអាមេរិកមានអ្នកចុច like ទៅលើទំព័រ Facebook នេះបានកើនពីចំនួន 100,000 នាក់ទៅដល់ចំនួន 200,000 នាក់លោក William Todd បន្ថែមថាការរៀបចំពិធីនេះគឺលោកមានបំណងអរគុណដល់ប្រជាជនកម្ពុជារួមទាំងអ្នកចូលរួម Facebook និង Blog ដែលបន្តចាប់អារម្មណ៍ទៅលើកម្មវិធីផ្សេងៗរបស់ស្ថានទូតសហរដ្ឋអាមេរិកលោកនាងជាទីមេត្រីប្រធានរដ្ឋបាលស្ដីទីនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាឬហៅថាសាលាក្តីខ្មែរក្រហមលោកក្រាញ់តូនីនិងរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងចុះហត្ថលេខាលើអនុសារណៈមួយនៅថ្ងៃទី10ខែកក្កដាស្ដីពីការសាងសង់ស្ទូបរំលឹកវិញ្ញាណក្ខន្ធនៅសារមន្ទីរប្រល័យពូជសាសន៍ទួលស្លែងសាលាក្តីខ្មែរក្រហមប្រកាសថាការសង់ស្ទូបរំលឹកវិញ្ញាណក្ខន្ធនេះគឺដើម្បីទុកជាការរំលឹកដល់វិញ្ញាណក្ខន្ធជនរងគ្រោះដែលបានបាត់បង់ជីវិតនៅទីនោះកាលពីក្នុងរបបខ្មែរក្រហមចន្លោះពីឆ្នាំ1975ដល់1979ការសាងសង់ស្ទូបរំលឹកវិញ្ញាណក្ខន្ធនៅសារមន្ទីរប្រល័យពូជសាសន៍ទួលស្លែងនឹងចាប់ផ្ដើមនៅថ្ងៃទី10ខែកក្កដាឧបត្ថម្ភដោយក្រសួងសេដ្ឋកិច្ចនិងអភិវឌ្ឍន៍អាល្លឺម៉ង់និងទីភ្នាក់ងារអាល្លឺម៉ង់សម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិការឧបត្ថម្ភនេះផ្ដល់តាមរយៈអង្គភាពគាំពៀជនរងគ្រោះនៃសាលាក្តីខ្មែរក្រហមក្នុងក្របខ័ណ្ឌនៃវិធានការនានាវិធានការមិនពាក់ព័ន្ធនឹងបច្ចេកទេសតុលាការនេះគឺជាការផ្ដួចផ្ដើមឡើងអនុវត្តសម្រាប់ផលប្រយោជន៍ជនរងគ្រោះនៃរបបខ្មែរក្រហមទូទៅដែលខុសប្លែកពីគម្រោងសំណងរបស់ដើមម្ដងរដ្ឋបវេនីដែលត្រូវតែមានការសម្រេចពីចៅក្រមព្រះរាជពិធីបុណ្យដង្ហែព្រះបរមអធិយកទៅតម្កល់នៅវិហារព្រះកែវមរកតក្នុងព្រះបរមរាជវាំងនឹងប្រព្រឹត្តទៅ3ថ្ងៃគឺថ្ងៃទី10ទី11និងទី12ខែកក្កដាក្នុងរយៈពេលនៃការរៀបចំព្រះរាជពិធីនេះព្រះបរមរាជវាំងក៏នឹងអនុញ្ញាតឲ្យនិមន្តសពមុខមន្ត្រីនិងពលរដ្ឋចូលរួមគោរពវិញ្ញាណក្ខន្ធសម្ដេចព្រះបរមរតនកោដ្ឋផងដែរដោយឡែកគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេនៅក្នុងប្រទេសកម្ពុជានោះនៅមិនទាន់ដឹងថាត្រូវរៀបចំខ្លួនបែបណាក្នុងថ្ងៃគោរពវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រនោះនៅឡើយទេមន្ត្រីនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណនៅថ្ងៃទី8ខែកក្កដាថ្លែងថាគណៈបកមិនទាន់សម្រេចថានឹងចូលរួមគោរពវិញ្ញាណក្ខន្ធនៅក្នុងព្រះបរមរាជវាំងឬរៀបចំនៅទីស្នាក់ការគណៈបកនោះទេដោយមន្ត្រីទាំងអស់នឹងជួបប្រជុំគ្នាជាមុនសិនជួបប្រជុំគ្នាដើម្បីសម្រេចគោលកិច្ចការអ្វីៗយើងត្រូវសម្រេចទាំងអស់គ្នាចឹងហើយបានជាថ្នាក់ដឹកនាំគណៈបកនឹងប្រជុំគ្នាក្នុងពេលឆាប់ៗដើម្បីធ្វើការពិចារណាទៅលើកិច្ចការទាំងអស់
មិនត្រឹមតែមិនដឹងថាគណៈបកប្រឆាំងនឹងរៀបចំខ្លួនបែបណាក្នុងព្រះរាជពិធីដង្ហែព្រះបរមអធិនោះទេសូម្បីតែប្រធានគណៈបកលោកសំរងស៊ីក៏មិនប្រកាសថានឹងត្រឡប់ពីបរទេសមកទាន់ថ្ងៃបុណ្យឬក៏អត់នោះដែរមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបញ្ជាក់ថាលោកសំរងស៊ីបានលុបគម្រោងដែលគ្រោងត្រឡប់មកប្រទេសវិញនៅថ្ងៃទី7ខែកក្កដាហើយមិនបញ្ជាក់ថានឹងត្រឡប់មកវិញនៅថ្ងៃណានោះទេអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជារៀបចំធ្វើសិក្ខាសាលាពិគ្រោះយោបល់ស្តីពីការបញ្ចូល Gender នៅក្នុងកម្មវិធីសិក្សាថ្នាក់វិទ្យាល័យដើម្បីដោះស្រាយបញ្ហា Gender សិក្ខាសាលានេះនឹងធ្វើនៅភោជនីយដ្ឋាន Orchidea ក្នុងរាជធានីភ្នំពេញលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍និងសេចក្តីរាយការណ៍ពុស្ដានៅពេលបន្តិចទៅនេះលោកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយប្រធានចលនាអំណាចពលរដ្ឋខ្មែរអំពីបញ្ហាសមត្ថកិច្ចកម្ពុជាកំពុងស្នើឲ្យសមត្ថកិច្ចអាមេរិកចាប់ខ្លួនលោកពីបទបង្កើតចលនាផ្ដួលរំលំរដ្ឋាភិបាលក្រុងភ្នំពេញសេចក្តីរាយការណ៍ស្ដីអំពីទិវាដុតកំទេចគ្រឿងញៀននៅក្នុងខេត្តបាត់ដំបងហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីបទសម្ភាសន៍លោកអ្នកនាងជាទីមេត្រីលោកសួនសេរីរដ្ឋាប្រធានចលនាអំណាចពលរដ្ឋខ្មែរបានមកកាន់រដ្ឋធានី Washington នៅសប្តាហ៍នេះដើម្បីជួបពិភាក្សាជាមួយតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកពិភាក្សាអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដំណើរនេះធ្វើឡើងស្របពេលដែលសមាជិកកម្ពុជាកំពុងស្នើឲ្យសមាជិកអាមេរិកចាប់ខ្លួនលោកពីបទបង្កើតចលនាផ្ដួលរំលំរដ្ឋាភិបាលក្រុងភ្នំពេញសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកយុនសាមៀនជាមួយនឹងលោកសួនសេរីរដ្ឋាស្ដីពីលទ្ធផលជំនួបជាមួយតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកព្រមទាំងប្រតិកម្មចំពោះការចោទប្រកាន់ពីគម្រោងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាជំរាបសួរលោកបាទជំរាបសួរលោកស្រីបាទតើលោកយល់យ៉ាងណាដែរចំពោះការស្នើសុំរបស់សមត្ថកិច្ចទីក្រុងភ្នំពេញឲ្យ FBI ចាប់ខ្លួនលោកនោះបាទចំណាប់អារម្មណ៍របស់ខ្ញុំគឺទី1គឺខ្ញុំឃើញថាចរិតរបស់រដ្ឋាភិបាលក្រុងភ្នំពេញពេលនេះគឺយ៉ាងហោចណាស់គឺតែមានការដូរបន្តិចដែរពីព្រោះពីមុនយើងដឹងថារដ្ឋាភិបាលនេះមិនដែលយកយន្តការច្បាប់យកមកដោះស្រាយគ្នាទេប៉ុន្តែឥឡូវគឺថារដ្ឋាភិបាលនេះបានព្យាយាមទំនាក់ទំនងជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីដោះស្រាយគ្នានៅបញ្ហាច្បាប់អញ្ចឹងខ្ញុំក៏ចូលចិត្តដែរគឺថាយើងចង់យកច្បាប់យកមកនិយាយដោះស្រាយគ្នាពីព្រោះយើងគឺជាមនុស្សដែលសុទ្ធតែស្វែងរកសេរីភាពស្វែងរកលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រទេសជាតិទាំងអស់គ្នាខ្ញុំយល់ឃើញថាការស្នើឲ្យ FBI សហរដ្ឋអាមេរិកចាប់ខ្លួនខ្ញុំបញ្ជូនទៅប្រទេសខ្មែរហើយយកខ្ញុំទៅកាត់ទោសនៅក្នុងប្រទេសខ្មែរវាគឺជារឿងមួយដែលมันអាចទៅរួចទេពីព្រោះតុលាការនៅក្នុងប្រទេសខ្មែរមិនចំពោះខ្ញុំមិនចំពោះជនរងគ្រោះដទៃទៀតនិងសកម្មជននយោបាយដទៃទៀតគឺជាតុលាការមួយដែលមិនមានយុត្តិធម៌មិនមានឯករាជ្យភាពប៉ុន្តែបើសិនជារដ្ឋាភិបាលក្រុងភ្នំពេញចង់ដោះស្រាយគ្នាលើបញ្ហាច្បាប់ហើយចង់រកយុត្តិធម៌ចង់រកខុសត្រូវខ្ញុំនៅសហរដ្ឋអាមេរិកនេះស្រាប់គឺថាសូមឲ្យរដ្ឋាភិបាលនឹងបញ្ជូនអគ្គមេធាវីរបស់ខ្លួនឬក៏បញ្ជូនឯកសារមកផ្ដល់គ្នាតទល់គ្នាក្នុងតុលាការសហរដ្ឋអាមេរិកខ្ញុំស្វាគមន៍ខ្ញុំជឿជាក់លើប្រព័ន្ធតុលាការរបស់សហរដ្ឋអាមេរិកដើម្បីយើងដោះស្រាយគ្នារកយុត្តិធម៌ខ្ញុំក៏ចង់ឲ្យពិភពលោកឲ្យពលរដ្ឋខ្មែរទាំងអស់គ្នានឹងគឺថាបានទទួលយុត្តិធម៌ដែរពីព្រោះរយៈកាលកន្លងមកចលនាអំណាចពលរដ្ឋខ្មែរដែលខ្ញុំបានបង្កើតនិងដឹកនាំក៏យើងបានដាក់ពាក្យប្តឹងមេដឹកនាំរដ្ឋាភិបាលក្រុងភ្នំពេញនឹងទៅកាន់តុលាការអក្រិតកម្មអន្តរជាតិ ICC នៅទីក្រុងឡាអេប្រទេសហូឡង់ដែរពីព្រោះយើងធ្វើអ្វីៗទាំងអស់គឺថាយើងយកច្បាប់ជាមូលដ្ឋានយើងយកសិទ្ធិសេរីភាពរបស់ពលរដ្ឋជាមូលដ្ឋានដូច្នេះការដោះស្រាយគ្នាលើមូលដ្ឋានច្បាប់ការដោះស្រាយគ្នានៅចំពោះមុខតុលាការដើម្បីឲ្យមានភាពស្មើគ្នាចំពោះមុខច្បាប់គឺខ្ញុំស្វាគមន៍ខ្ញុំរីករាយខ្ញុំស្វាគមន៍ហើយបើស្អែកនេះតុលាការដំបងរាជធានីភ្នំពេញក៏នឹងបើកសវនាការកាត់ក្តីករណីរបស់លោកពាក់ព័ន្ធទៅនឹងការចោទប្រកាន់ដូចគ្នានេះដែរគឺផ្ដួលរំលំរដ្ឋាភិបាលលោកយល់យ៉ាងម៉េចដែរខ្ញុំដឹងថាករណីដែលតុលាការក្រុងភ្នំពេញគេនឹងបើកសវនាការនៅថ្ងៃស្អែកនេះ
គឺយកករណីមួយកាលពីខែសីហាឆ្នាំ2013ក្រោយការបោះឆ្នោតពេលនោះគឺថាចលនាអំណាចបរដ្ឋខ្ញុំបានជំរុញឲ្យយុវជននៅក្នុងប្រទេសខ្មែរគឺថាយើងយកផ្កាយកទៅចែកជូនកងទ័ពកងកម្លាំងប្រដាប់អាវុធការចោទប្រកាន់របស់រដ្ឋាភិបាលក្រុងភ្នំពេញថាខ្ញុំចង់ផ្ដួលរំលំរដ្ឋាភិបាលវាគឺជារឿងមួយមិនអាចទទួលយកបានខ្ញុំមិនចូលរួមនៅក្នុងសវនាការនេះទេប៉ុន្តែមេធាវីរបស់ខ្ញុំលោកសុកសំអឿនគាត់នឹងចូលរួមតំណាងខ្ញុំនៅក្នុងតុលាការនេះប៉ុន្តែនោះគ្រាន់តែជាយន្តការមួយឲ្យវាស្របច្បាប់នៅក្នុងប្រទេសខ្មែរទេយើងអត់មានជឿជាក់ថាតុលាការនេះនឹងផ្ដល់យុត្តិធម៌ទេពីព្រោះការចែកផ្កាឲ្យកងទ័ពនៅក្នុងពេលនោះគឺជាសមានចិត្តមួយដែលខ្ញុំយល់ថាយើងត្រូវតែបញ្ចប់អំពើហិង្សាពីព្រោះក្រោយការបោះឆ្នោតភាពតានតឹងនយោបាយបានកើតឡើងហើយនៅទីក្រុងភ្នំពេញមានការចល័តកងទ័ពដែលគំរាមដល់អសន្តិសុខអារម្មណ៍របស់ពលរដ្ឋនៅទីក្រុងភ្នំពេញដូច្នេះបើមានទំនាស់រវាងពលរដ្ឋនិងកងទ័ពកើតឡើងវាមានការបង្ហូរឈាមវាមានអំពើហិង្សាអញ្ចឹងការយកផ្កាកុលាបពណ៌លឿងយកទៅជូនកងទ័ពគឺជាតំណាងនៃសន្តិភាពដូច្នេះយើងចូលរួមទប់ស្កាត់ហិង្សាដើម្បីឲ្យមានសន្តិភាពគឺធ្វើម៉េចឲ្យកងទ័ពនិងពលរដ្ឋយោគយល់គ្នាថាយើងជាជនជាតិខ្មែរតែមួយដូចគ្នាយើងមិនត្រូវបង្ហូរឈាមគ្នាទេអញ្ចឹងសរុបមកចលនារបស់លោកនឹងទាមទារមានការផ្លាស់ប្ដូរដែរតែដោយអហិង្សាឬក៏យ៉ាងម៉េចយើងទាមទារឲ្យមានការផ្លាស់ប្ដូរដោយប្រើច្បាប់អន្តរជាតិនិងច្បាប់ធម្មជាតិជាមូលដ្ឋានឥតមានអំពើហិង្សាទេយើងមិនមែនជាចលនាបង្កើតកងកម្លាំងប្រដាប់អាវុធដោយការចោទប្រកាន់របស់រដ្ឋាភិបាលក្រុងភ្នំពេញទេបើសិនជាយើងជាចលនាបង្កើតកងទ័ពកងកម្លាំងប្រដាប់អាវុធគឺថារដ្ឋាភិបាលអាមេរិកគេឲ្យ license យើងធ្វើការនៅស្រុកអាមេរិកទេពីព្រោះសហរដ្ឋអាមេរិកគឺជាប្រទេសមហាអំណាចដែលនាំមុខនៅក្នុងការប្រឆាំងភេរវកម្មហើយចលនាអំណាចបរដ្ឋខ្មែរមិនមែនត្រឹមតែចោះឈ្មោះនៅអាមេរិកទេចោះឈ្មោះនៅកាណាដាចោះឈ្មោះនៅបារាំងនៅសហគមន៍អឺរ៉ុបយើងមានសាខារបស់យើងធ្វើការក្រោមច្បាប់របស់ប្រទេសសេរីដូច្នេះយើងអត់និយាយអំពីរឿងហិង្សាទេពាក្យចោទប្រកាន់ថាផ្ដួលរំលំវាគឺជាពាក្យកន្លឹះនយោបាយមួយដែលរដ្ឋាភិបាលនេះព្យាយាមរៀបរាប់មកយើងពីព្រោះយើងចង់បានការផ្លាស់ប្ដូរហើយបើយើងនិយាយមែនទេការផ្លាស់ប្ដូរនេះមិនមែនតែចលនាអំណាចបរដ្ឋមែនតែខ្ញុំទេពលរដ្ឋខ្មែរទាំងអស់គ្នាគឺចង់បានទាំងអស់គ្នាដូច្នេះការផ្លាស់ប្ដូរគឺមានន័យថាយករបបមួយការដឹកនាំមួយដែលពលរដ្ឋមិនពេញចិត្តយកចេញរួចហើយយករបបមួយការដឹកនាំមួយមេដឹកនាំថ្មីមួយដែលពលរដ្ឋពេញចិត្តយកមកដាក់បញ្ចូលទៅដើម្បីឲ្យអ្នកដែលពលរដ្ឋគ្រប់គ្រងនឹងបញ្ចេញទស្សនៈនយោបាយនិងការដឹកនាំរបស់ខ្លួនបម្រើពលរដ្ឋបាទងាកមករដ្ឋធានី Washington វិញលោកបានជួបតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភាមួយចំនួននៅទីនេះលោកបានពិភាក្សាអ្វីដែរបាទកាលពីថ្ងៃម្សិលមិញយើងបានជួបជាមួយនឹងតំណាងរាស្ត្រលោក Michael Benchy ដែលជាតំណាងរាស្ត្រមកពីខាងរដ្ឋ Texas ហើយថ្ងៃនេះយើងជួបជាមួយនឹងព្រឹទ្ធសមាជិកលោក Ted Cruz ដែលជាសមាជិកមកពីរដ្ឋ Texas ដែរយើងបាននិយាយបញ្ហា3នៅក្នុងនោះទី1គឺ freedom គឺសេរីភាពនៅក្នុងប្រទេសខ្មែរសេរីភាពរបស់ពលរដ្ឋនៅក្នុងប្រទេសខ្មែរទី2គឺយើងនិយាយអំពីសិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋជនរងគ្រោះនៅក្នុងប្រទេសខ្មែរទី3គឺយើងនិយាយពីសិទ្ធិនយោបាយគឺ freedom right and political liberty គឺយើងលើកយកបញ្ហានេះយកមកឲ្យសមាជិកសភានិងព្រឹទ្ធសភាសហរដ្ឋអាមេរិកសម្លឹងមើលស្ថានភាពពិតប្រាកដនៅក្នុងប្រទេសខ្មែររបស់យើងដូច្នេះចលនាអំណាចរដ្ឋគឺជាចលនានយោបាយយើងចង់ផ្ដោតសំខាន់ទៅលើសិទ្ធិនយោបាយយើងបានប្រាប់ទៅសមាជិកសភាព្រឹទ្ធសភាដើម្បីឲ្យគាត់ធ្វើយ៉ាងណាពិនិត្យមើលឡើងវិញអំពីជំនួយរបស់សហរដ្ឋអាមេរិកទៅឲ្យរដ្ឋាភិបាលក្រុងភ្នំពេញពីព្រោះរដ្ឋាភិបាលសហរដ្ឋអាមេរិកបានផ្ដល់ជំនួយរាប់លានដុល្លារទៅឲ្យរដ្ឋាភិបាលក្រុងភ្នំពេញជាពិសេសគឺជំនួយទៅផ្នែកខាងយោធាហើយដែលអំពើហិង្សាគ្រប់ពេលវេលាគ្រប់រូបភាពទាំងអស់កើតឡើងបង្ក្រាបទៅលើពលរដ្ឋដែលគាត់ជាសកម្មជនដីធ្លីគាត់ជាជនរងគ្រោះដោយសារគេរឹបអូសយកដីធ្លីផ្ទះសម្បែងនោះគឺពួកគាត់អត់មានអាវុធអត់មានហិង្សាទេគាត់គ្រាន់តែបញ្ចេញសម្លេងមកគឺសម្លេងឈឺចាប់មួយដើម្បីទាមទាររកយុត្តិធម៌សេរីភាពនិងការការពារទ្រព្យសម្បត្តិដែលផ្ទះសម្បែងភូមិដីរបស់ពួកគាត់ប៉ុន្តែត្រូវបានការបង្ក្រាបទី2គឺយើងឲ្យសមាជិកសភានិងព្រឹទ្ធសភាសហរដ្ឋអាមេរិកជួយជំរុញឲ្យសហគមន៍អន្តរជាតិជាពិសេសគឺប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាព23/1991ពិនិត្យឡើងវិញអំពីការអនុវត្តកិច្ចព្រមព្រៀងនេះសម្រាប់សន្តិភាពនៅក្នុងប្រទេសខ្មែរពីព្រោះតាំងពីឆ្នាំ91មកយើងបោះឆ្នោត93 98 2003 2008ឥឡូវ2013ទៀតដូច្នេះយើងពិនិត្យទៅឃើញថាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសខ្មែរវាដើរបញ្ច្រាស់ផ្ទុយអំពីស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាព23/1991ទី3យើងបានស្នើសុំឲ្យសមាជិកសភាព្រឹទ្ធសភាពិនិត្យឡើងវិញនៅសេចក្តីពង្រៀងជា resolution របស់សភាអាមេរិករបស់ព្រឹទ្ធសភាអាមេរិកដាក់មេដឹកនាំខ្មែរទៅជាប្រតិជនសង្គ្រាមហើយនឹង
resolution របស់សមាជិកសភា Android ហើយនឹងសមាជិកព្រឹទ្ធសភាអាមេរិកដែលបានធ្វើនៅមុនការបោះឆ្នោតបន្តិចហ្នឹងគឺថាឲ្យពិនិត្យស្ថានភាពការរៀបចំការបោះឆ្នោតនៅក្នុងប្រទេសខ្មែរដែលការរៀបចំនោះវាមិនអនុវត្តតាមកិច្ចព្រមព្រៀងក្រុងប៉ារីសនិងមិនធ្វើតាមអនុសាសន៍របស់អ្នករាយការណ៍ពិសេសរបស់អង្គការសិទ្ធិមនុស្សអរគុណបាទមកជម្រាបបាទលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសន៍របស់លោកយុនសាមៀនជាមួយនឹងលោកសួនសេរីរដ្ឋាស្ដីពីលទ្ធផលនៃជំនួបជាមួយតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភាអាមេរិកព្រមទាំងប្រតិកម្មចំពោះការចាប់ប្រកាន់ពីគម្រោងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាក្តីរាយការណ៍ពិស្ដារនៅក្នុងទិវាដុតកំទេចគ្រឿងញៀនដែលធ្វើឡើងនៅលើសួនច្បារទីសាធារណៈក្នុងខេត្តបាត់ដំបងមន្ត្រីទទួលបន្ទុកគ្រឿងញៀនរបស់រដ្ឋាភិបាលនិយាយថាបទល្មើសគ្រឿងញៀនក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះបានថយចុះបើធៀបទៅឆ្នាំកន្លងទៅចំណែកអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងគ្រឿងញៀននេះវិញយល់ឃើញថាអ្វីបើការបកក្រាបរបស់មន្ត្រីមានសមត្ថកិច្ចមានស្នាដៃយ៉ាងណាក៏ដោយតែគេសង្កេតឃើញថាអ្នកប្រើប្រាស់គ្រឿងញៀននៅតែមានចំនួនកើនឡើងជាងមុនជាពិសេសភាគច្រើនកើតលើយុវវ័យលោកមុំមនីរតមានសេចក្តីរាយការណ៍ស្នងការរងនឹងជាប្រធានការិយាល័យកណ្ដាលយុតិធធទទួលបន្ទុកគ្រឿងញៀនប្រចាំខេត្តបាត់ដំបងលោកជាតិវណ្ណីឲ្យដឹងក្រោយទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនសម្រាប់ថ្ងៃទី26មិថុនាបានបិទបញ្ចប់ទៅកាលពីព្រឹកថ្ងៃទី8កក្កដាថាក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះគិតពីខែកក្កដាឆ្នាំ2013រហូតដល់ដើមខែកក្កដាឆ្នាំ2014បទល្មើសគ្រឿងញៀនត្រូវបានកាត់បន្ថយហើយការថយចុះនៃបទល្មើសនេះគឺតាមរយៈផែនការដ៏សកម្មរបស់អាជ្ញាធរមានសមត្ថកិច្ចនៅក្នុងរបាយការណ៍លោកនួនសានព្រះរាជអាជ្ញានៃសាលាដំបងខេត្តបាត់ដំបងឲ្យដឹងថាអាជ្ញាធរចាប់បានថ្នាំញៀនប្រភេទមេតាំហ្វីតាមីនគ្រាប់ជិត 3000 គ្រាប់និងមេតាំហ្វីតាមីនជាម្សៅប្រមាណជាងកន្លះគីឡូក្រាមមន្ត្រីនគរបាលទទួលបន្ទុកគ្រឿងញៀនប្រចាំខេត្តបាត់ដំបងនិយាយថាតួលេខនេះបានកាត់បន្ថយច្រើនណាស់ហើយក្នុងរយៈពេលដូចគ្នាបើប្រៀបធៀបពី1ឆ្នាំមុននៃបទល្មើសគ្រឿងញៀននេះទិវាពិភពលោកប្រឆាំងគ្រឿងញៀនគឺនៅថ្ងៃទី26មិថុនាប៉ុន្តែនៅក្នុងខេត្តបាត់ដំបងពិធីនេះត្រូវលើកពេលមកធ្វើក្នុងថ្ងៃទី8កក្កដាវិញហើយមានដើមកញ្ឆាប្រហែល 1000 ដើមផងត្រូវដុតបំផ្លាញនៅក្នុងពិធីនេះអ្នកចូលរួមជាង 1000 នាក់ដែលមានមន្ត្រីជាន់ខ្ពស់ថ្នាក់ខេត្តព្រះសង្ឃសិស្សនិស្សិតនិងប្រជាពលរដ្ឋផងបានយកដៃនិងម៉ាស់បិទមាត់និងច្រមុះក្នុងពេលដុតបំផ្លាញចោលនោះជាសញ្ញាបញ្ជាក់ថាពួកគេស្អប់ខ្ពើមនឹងគ្រឿងញៀនក៏ប៉ុន្តែទន្ទឹមនឹងនេះក៏មានអ្នកចូលរួមមួយចំនួនក្នុងចំណោមនោះពលពាក្យស្ដាយក្រោយចំពោះការដុតបំផ្លាញគ្រឿងញៀននិងដើមកញ្ឆានេះដែរដោយពួកគេចាត់ទុកថាគ្រឿងញៀនទាំងនេះវាមានតម្លៃរាប់ពាន់ដុល្លារថ្មីបើមន្ត្រីជំនាញរបស់រដ្ឋាភិបាលរកឃើញថាការប្រើប្រាស់និងការធ្វើចរាចរណ៍គ្រឿងញៀនត្រូវកាត់បន្ថយតែផ្ទុយពីនេះអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងគ្រឿងញៀនវិញនិយាយថាគេហាក់មើលមិនឃើញសោះឡើយថាបញ្ហានេះត្រូវបានកាត់បន្ថយនោះតាមរយៈការសាងសង់មជ្ឈមណ្ឌលជាច្រើនទីតាំងដើម្បីបន្សាបនៃញៀនថ្នាំបង្ហាញយ៉ាងច្បាស់ថាការប្រើប្រាស់គ្រឿងញៀននៅកម្ពុជាកំពុងតែរីកធំធាត់ឡើងពីមួយថ្ងៃទៅមួយថ្ងៃទៅវិញទីភ្ជាប់នឹងបញ្ហានេះប្រធានរដ្ឋបាលនៃមជ្ឈមណ្ឌលឱកាសខ្ញុំដែលជាស្ថាប័នមួយធ្វើការយ៉ាងសកម្មប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមែនផលនិយាយថាបើគេគិតសើៗនោះប្រកាសជាយល់ថាបញ្ហាគ្រឿងញៀននិងការធ្វើចរាចរណ៍ពិតជាបានកាត់បន្ថយមែនក៏ប៉ុន្តែលោកអះអាងថាវាមិនដូច្នេះឡើយដោយហេតុថានៅតាមមជ្ឈមណ្ឌលនានាដែលបានបង្កើតរួចជាស្រេចហើយនេះដែលមានផ្ទុកទៅដោយអ្នកញៀនថ្នាំចេះតែបន្តកើនឡើងមិនឈប់ឈរប្រកាសណាស់ថាតួលេខនេះគឺមិនថយចុះនោះទេបើសិនជាកាត់វាថយបានន័យថាវាមនុស្សអត់មានខែណាបើមនុស្សមានតែចូលអត់មានចេញអានេះបានន័យថាវាមិនថយលោកឧត្តមសេនីយ៍ឯកមាសភិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានស្រង់ខ្លឹមសារសន្ទរកថារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានមានប្រសាសន៍ថាគ្រឿងញៀនគឺជាបញ្ហាសកលដែលប្រទេសនៅក្នុងពិភពលោកត្រូវរួមគ្នាដោះស្រាយហើយការកាត់ឡើងណាមួយនោះវាពុំមែនជាកំហុសរបស់នរណាម្នាក់ឡើយតែថាវាជាបញ្ហារួមលោកមានជំនឿថាតាមរយៈយុទ្ធនាការនេះពលរដ្ឋកម្ពុជាជាពិសេសយុវវ័យគប្បីយល់ឲ្យបានច្បាស់ពីគ្រឿងញៀនដោយហេតុថាវាគឺជាឫសគល់ដ៏ចម្បងមួយក្នុងចំណោមបញ្ហាដទៃទៀត
ដែលបំផ្លាញអនាគតក្នុងរយៈពេលមួយយ៉ាងខ្លីរបស់មនុស្សម្នាក់ៗ ទីវីអន្តរជាតិនេះត្រូវបានប្រອບឡើងក្នុងគោលដៅឆ្លើយតបទៅនឹងនិន្នាការវិវត្តថ្មីៗនៃការផលិតការចរាចរណ៍ការជួញដូរនិងការប្រើបំពេញគ្រឿងញៀនដែលបាននឹងកំពុងបង្កនៅវិនាសកម្មនិងវិបត្តិកាន់តែធ្ងន់ធ្ងរចំពោះសង្គមជាតិនីមួយៗនិងសកលលោកទាំងមូល សម្រាប់ប្រធានបទនៅក្នុងឆ្នាំនេះដែលដាក់ថារួមគ្នាបង្ការនិងព្យាបាលបញ្ហាគ្រឿងញៀនហាក់ពុំមានអ្នកចាប់អារម្មណ៍ច្រើនឡើយក៏រាល់ពីអ្នកដែលចូលរួមដោយផ្ទាល់និងមានភារកិច្ចសម្រាប់ពិធីនេះមានមនុស្សតិចតួចណាស់ដែលធ្វើដំណើរតាមផ្លូវហើយផ្ដោតលើទិដ្ឋភាពដែលរៀបចំនៅទីធ្លាសួនច្បារកណ្ដាលទីរួមខេត្តបាត់ដំបងនេះបើទោះជាបែបណាអភិបាលរងខេត្តនិងជាអនុប្រធានគណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀននិងជាប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀនខេត្តបាត់ដំបងលោកសុកងទទួលស្គាល់ថាការចរាចរណ៍គ្រឿងញៀននៅតែមានតែថារហូតមកដល់ពេលនេះទៅហើយក្នុងខេត្តបាត់ដំបងពុំមានឃើញសញ្ញាណាមួយថ្មីក្នុងរឿងនេះកើតឡើងទៀតទេ អ្នកប្រើប្រាស់គ្រឿងញៀនទូទាំងខេត្តយើងឃើញថាមានចំនួនកើនឡើងតិចបំផុតក្នុងនោះមិនមានរបាយការណ៍បញ្ជាក់អំពីការប្រើប្រាស់គ្រឿងញៀនតាមរយៈប្រើមជ្ឈលតារាងចាក់រួមគ្នាដែលជាហេតុចម្លងនៃមេរោគអេដស៍មានតែការប្រើប្រាស់ដោយការហាត់ជក់និងលឹកនិយាយពីទស្សនវិជ្ជាទូទៅនៃពិធីឯនេះវិញក៏រាល់ពីមានអ្នកចូលរួមជាសមត្ថកិច្ចចម្រុះមន្ត្រីរាជការសន្និសីទហើយនោះជាងនេះទៀតមានពាក្យស្លោកជាច្រើនផ្ទាំងត្រូវគេចងភ្ជាប់ទៅនឹងរោងពិធីក្នុងន័យថាការប្រព្រឹត្តគ្រឿងញៀនប្រៀបដូចជាមេរោគអេដស៍និងការប្រើប្រាស់គ្រឿងញៀនគឺបំផ្លាញអនាគតខ្លួនឯងជាដើមចំណែកអភិបាលខេត្តបាត់ដំបងលោកច័ន្ទសុផលវិញនិយាយថាការពិតខេត្តដែលសម្បូរទៅដោយភោគផលផ្នែកខាងស្រូវនេះគឺជាផ្នែកមួយដែលរងគ្រោះដោយការចរាចរណ៍គ្រឿងញៀនប៉ុណ្ណោះហេតុនេះលោកអាងថាបើពលរដ្ឋចូលរួមទប់ស្កាត់គ្រប់រូបភាពនោះបញ្ហាគ្រឿងញៀននឹងមិនកើតឡើងទេ យើងពិតជាប៉ះពាល់ដោយផ្ទាល់និងដោយប្រយោលដល់ជីវិតរស់នៅរបស់យើងជាក់ជាមិនខានមានន័យថាជីវិតប្រចាំថ្ងៃរបស់យើងក៏ទទួលរងនៅសម្ពាធនិងការត្រួតត្រាពីគ្រឿងញៀនដូច្នេះដើម្បីឲ្យយើងជៀសផុតពីការត្រួតត្រាញឹមញីដោយឥទ្ធិពលនៃសារធាតុគ្រឿងញៀនលុះត្រាធ្វើយ៉ាងណាឲ្យជីវិតយើងសហគមន៍យើងគ្មានគ្រឿងញៀនបើទោះជាបែបណាក៏ដោយមនុស្សមួយចំនួនចាត់ទុកថាការធ្វើចរាចរណ៍គ្រឿងញៀនភាគច្រើនគឺជាចំពោះក្រុមមនុស្សដែលមានខ្សែស្រឡាយអ្នកធំមានបនស័ក្តិឬមានខ្នងការពីក្រោយជាមន្ត្រីមានសមត្ថកិច្ចជាដើមឬថាមានលុយស្រុកស្ដាំផងក្នុងរឿងនេះមានមនុស្សមានបានព្រោះតែគ្រឿងញៀនមិនតិចទេតែមធ្យោបាយដែលអាចជួយធ្វើឲ្យពួកគេក្លាយជាមនុស្សស្អាតស្អំឬនិយាយបែបម្យ៉ាងទៀតថាយកលុយលាងខ្លួននោះគឺភាគច្រើនតាមរយៈការបង្កើតមុខចំនួនផ្ទាល់ខ្លួននិងធ្វើពាណិជ្ជកម្មធំៗជាដើម ខ្ញុំមកមនីរតវិទ្យុអាស៊ីសេរីពីខេត្តបាត់ដំបង លោកអ្នកនាងជាទីមេត្រីឥឡូវនេះវិទ្យុអាស៊ីសេរីមានគេហទំព័រថ្មីជាភាសាខ្មែរសម្រាប់អ្នកប្រើប្រាស់ទូរស័ព្ទដៃលោកអ្នកនាងដែលមានទូរស័ព្ទ iPhone អាចអានព័ត៌មានវិទ្យុអាស៊ីសេរីបានដោយពុំចាំបាច់ដំឡើងពុម្ពអក្សរទេសូមចូលទៅកាន់អាសយដ្ឋាន khmer.rfa.org ដើម្បីអាននិងស្ដាប់ព័ត៌មានវិទ្យុអាស៊ីសេរីក៏មានកម្មវិធីអានព័ត៌មានសម្រាប់ទូរស័ព្ទ Android លោកអ្នកអាចស្វែងរកក្នុងគេហទំព័រយើងខ្ញុំ www.rfa.org/khmerចំពោះលោកអ្នកដែលប្រើប្រភេទទូរស័ព្ទផ្សេងៗហើយមិនអាចស្ដាប់ឬមើលព័ត៌មានបានទេសូមចូលទៅកាន់គេហទំព័រ www.rfa.org/khmer/mobile_help ដើម្បីអានការណែនាំរបៀបដំឡើងឧបករណ៍ជំនួយសម្រាប់អានភាសាខ្មែរ ។
ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់អាជ្ញាធរមានសមត្ថកិច្ចនឹងកងសន្តិសុខរាប់រយអ្នកប្រដាប់ដោយដំបងឆក់និងខែលបានរារាំងនិងបង្ក្រាបទៅលើក្រុមយុវជនព្រះសង្ឃនិងពលរដ្ឋដែលព្យាយាមប្រមូលផ្ដុំគ្នាធ្វើបាតកម្មអហិង្សានៅមុខស្ថានទូតវៀតណាមក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃអង្គារសមាគមអាត6បានចេញសេចក្តីថ្លែងការណ៍ចុះថ្ងៃទី8ខែកក្កដាថ្កោលទោសចំពោះការប្រើប្រាស់កងកម្លាំងខុសច្បាប់ម្ដងហើយម្ដងទៀតរបស់អាជ្ញាធរក្រុងភ្នំពេញដើម្បីបំផ្លាញសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋដែលធានាដោយរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាសមាគមអាត6ចាត់ទុកសកម្មភាពបង្ក្រាបរបស់អាជ្ញាធរក្រុងភ្នំពេញឬអាជ្ញាធរតាមខណ្ឌមួយចំនួនមានដូចជាអាជ្ញាធរខណ្ឌចំការមនខណ្ឌពោធិ៍សែនជ័យនិងខណ្ឌទួលគោកដែលប្រើកម្លាំងសន្តិសុខខុសច្បាប់ដើម្បីវាយបង្ក្រាបទៅលើក្រុមបាតកោអហិង្សានិងរារាំងមិនឲ្យក្រុមបាតកោដាក់ញត្តិជូនស្ថានទូតវៀតណាមថាជាទង្វើខុសច្បាប់និងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាតាក់ទងនឹងការតវ៉ាទាមទារជាបន្តបន្ទាប់របស់ក្រុមពលរដ្ឋយុវជននិស្សិតនិងព្រះសង្ឃកន្លងមកនេះស្ថានទូតវៀតណាមបដិសេធមិនសុំទោសខ្មែរកម្ពុជាក្រោមពាក់ព័ន្ធនឹងសេចក្តីថ្លែងការណ៍របស់មន្ត្រីនាំពាក្យស្ថានទូតវៀតណាមដែលបានអះអាងថាទឹកដីកម្ពុជាក្រោមជាទឹកដីរបស់វៀតណាមជាយូរមកហើយមិនមែនបារាំងជាអ្នកកាត់ឲ្យប្រទេសវៀតណាមនោះទេសាលាដំបងខេត្តតាកែវប្រកាសសាលក្រមកាលពីថ្ងៃទី8ខែកក្កដាដោយសម្រេចផ្តន្ទាទោសខ្មែរក្រោម4នាក់ពីបទរុករានដីព្រៃរដ្ឋដើម្បីធ្វើជាកម្មសិទ្ធិមានខ្មែរក្រោមម្នាក់ក្នុងចំណោម4នាក់នោះត្រូវអនុវត្តទោសខ្លះក្រៅពីនោះតុលាការត្រូវព្យួរទោសដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពាក់ព័ន្ធនឹងរឿងនេះមន្ត្រីការពារសិទ្ធិជនជាតិភាគតិចរិះគន់ថាការសម្ដែងរបស់តុលាការធ្វើឡើងដោយអយុត្តិធម៌នៅពេលដែលពួកគេត្រូវការដីសម្រាប់បង្កបង្កើនផលអាណាព្យាបាលក្មេងៗដែលស្នាក់នៅរៀនសូត្រក្នុងទីរួមខេត្តសៀមរាបដោយមានការជួយជ្រោមជ្រែងពីអង្គការ CUS កំពុងតវ៉ាថាការចាប់ប្រធានអង្គការដោយចោទពីបទជួញដូរផ្លូវភេទកុមារនោះជាការមិនត្រឹមត្រូវពួកគេកំពុងនាំគ្នាធ្វើញត្តិផ្តិតមេដៃតវ៉ាឲ្យមានការដោះលែងឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាលោកហ្សង់ហ្វ្រង់ស្វ័រកូតង់និងរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអាល់នាំគ្នាទៅពិនិត្យលើគម្រោងដែលគាំទ្រដោយសហគមន៍អឺរ៉ុបនៅខេត្តរតនគិរីចាប់ពីថ្ងៃទី8ដល់ទី10ខែកក្កដាដោយផ្ដោតជាសំខាន់ទៅកាន់តំបន់អូតាបូកមានទីតាំងនៅក្នុងឧទ្យានជាតិវីរៈជ័យចម្ងាយ70គីឡូម៉ែត្រភាគខាងជើងពីទីរួមខេត្តរតនគិរីតំណាងពលរដ្ឋជាង300គ្រួសារនៅឃុំស្នួលស្រុកស្នួលខេត្តក្រចេះបានច្រានចោលសេចក្តីសម្រេចរបស់មន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តក្រចេះរួមនឹងក្រុមការងារដោះស្រាយទំនាស់ដីធ្លីកាលពីថ្ងៃទី8កក្កដាការបដិសេធនេះដោយសារសេចក្តីសម្រេចរបស់អាជ្ញាធរលើទំនាស់ដីបានធ្វើឲ្យពលរដ្ឋខាតបង់ដីជាច្រើនហើយមួយចំនួនទៀតបានបាត់បង់ដីចម្ការតែម្ដងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជានឹងរៀបចំពិធីអបអរនិងជួបជាមួយអ្នកចូលរួមក្នុងបណ្ដាញសង្គមឬទំព័រ Facebook របស់ស្ថានទូតនៅរសៀលម៉ោង3ថ្ងៃពុធទី9ខែកក្កដាអ្នកចូលរួមពិធីនេះមានចំនួនកំណត់និងតាមការអញ្ជើញរបស់ស្ថានទូតអាមេរិកដោយមិនបើកចំហសម្រាប់សាធារណជនទូទៅទេលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា